នៅពេលដែលអ្នកគិតអំពីកីឡាករបាល់ទាត់ដែលមានទ្រព្យសម្បត្តិច្រើននោះអ្នកប្រហែលជាគិតថាកីឡាករទាំងនោះសុទ្ធសឹងតែជាកីឡាករដែលខ្លាំងពូកែនិងមានប្រជាប្រិយភាពដូចជា Ronaldo, Messi និង Beckham ជាដើមប៉ុន្តែបើយោងតាមសារព័ត៌មានបរទេសមួយបានចុះផ្សាយថាកីឡាករវ័យត្រឹម19ឆ្នាំដែលលេងក្នុងឈុតយុវជនរបស់ក្រុមចចកខៀវ Leicester City កីឡាករ Fake Bolica គឺជាអ្នកដែលមានទ្រព្យសម្បត្តិច្រើនជាងគេទៅវិញព្រោះបើតាមការប៉ាន់ស្មានគឺរូបគេមានទ្រព្យដល់ទៅ20,000 លានដុល្លារអាមេរិកឯណោះកីឡាករវ័យក្មេងរូបនេះបានកើតនៅរដ្ឋ LA សហរដ្ឋអាមេរិកជាមួយនឹងទេពកោសល្យលេងបាល់ទាត់ជាខ្សែបម្រើស្លាប់ខណៈរូបគេបានលេងឲ្យក្រុម AFC Newbury តាំងពីនៅពីក្មេងចំណែកសពថ្ងៃរូបគេកំពុងវឹកហាត់នៅអង់គ្លេសជាមួយក្រុមយុវជនរបស់ Leicester City កម្មវិធីនេះឧបត្ថម្ភដោយ